ក្រសួងសុខាភិបាលចេញសេចក្តីប្រកាសព័ត៌មានស្ដីពីការធ្វើតេស្តស្រាវជ្រាវករណីវិជ្ជមាននៃវ irus Covid-19 សម្រាប់អ្នកដែលមានលូការពពន់នៅទីតាំងម៉ាស្សា3កន្លែងនៅរាជធានីភ្នំពេញយោងតាមការបញ្ជាក់បាទពីក្រសួងសុខាភិបាលបានឲ្យដឹងថាហាងម៉ាស្សា Let's Relax Spa គឺមានអាស័យស្ថាននឹងនៅផ្ទះលេខ21ផ្លូវម៉ៅសិង្ទុងសង្កាត់បឹងកេងកង1រាជធានីភ្នំពេញដែលមានអ្នកជំងឺ Covid-19 ម្នាក់ជាស្រ្តីជនជាតិចិនទៀតអត់ចាំថ្ងៃទេដែលស្រ្តីរូបនេះបានទៅប្រើប្រាស់នៅសេវានៅទីនោះអញ្ចឹងបើតាមសេចក្តីប្រកាសព័ត៌មានខាងលើនោះដែរបានឲ្យដឹងថានៅថ្ងៃទី22ខែកុម្ភៈឆ្នាំ2021 ក្រៅពីការយកនៅសំណាក់ជាលើកទី1បានចំនួន47នាក់ដែលជាបុគ្គលិកមកពីសាខាទាំង3ទីតាំងរបស់ហាងម៉ាសានេះរួចមកហើយហាងទាំង3ទីតាំងនោះក៏មានទទួលភ្ញៀវតាមទម្លាប់ធម្មតាដោយមានការផ្លាស់ប្ដូរបុគ្គលិកពីទីតាំងមួយទៅទីតាំងមួយក្នុងចំណោមទីតាំងទាំង3ក្នុងរយៈពេលមួយសប្តាហ៍ម្ដងក្រៅពីយកសំណាក់ជាលើកទី2វិញអញ្ចឹងនៅថ្ងៃទី5មីនាឆ្នាំ2021នោះ លក្ខខណ្ឌសំណាក់ជាលើកទី2ហ្នឹងគឺវិភាកដោយមន្ត្រីពិសោធន៍បានបង្ហាញថាមានករណីវិជ្ជមានវីរុស COVID-19 ទៅលើបុគ្គលិកហាងម៉ាសាហ្នឹងគឺចំនួន3នាក់ទៅហើយអញ្ចឹងបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលដែលស្ដីពីការធ្វើតេស្តស្រាវជ្រាវករណីវិជ្ជមាននៃវីរុស COVID-19 សម្រាប់អ្នកដែលជាប់ពាក់ព័ន្ធតំណឹងទីតាំងម៉ាសា3កន្លែងនៅរាជធានីភ្នំពេញនឹងដាក់ចេញនៅវិធានការចាំបាច់សម្រាប់ទប់ស្កាត់ការចម្លងក្នុងប្រធមនៅក្នុងប្រទេសកម្ពុជាតាមសេចក្តីប្រកាសនេះគឺយោង តាមនេះលិខិតលេខ010លស21ដែលចុះថ្ងៃទី8មិនិលឆ្នាំ2021របស់អនុគមការស្រាវជ្រាវតាមបានបុគ្គលសង្ស័យថាមាននៃជំងឺប៉ូវី19ក្រសួងសុខាភិបាលសូមជម្រាបជូនដំណឹងទៅដល់សាធារណជននៅបានជ្រាបថាហាងម៉ាសាដែលមានឈ្មោះ Let's Relax Spa ដែលមាន記載ថានៅផ្ទះលេខ21ផ្លូវម៉ៅស៊ីតុងសង្កាត់បឹងកេងកងមួយរាជធានីភ្នំពេញមានអ្នកជំងឺម្នាក់ជាស្រ្តីជនជាតិចិនដែលមិនចាំថ្ងៃបានចូលទៅទីនោះហើយថ្ងៃទី22កុម្ភៈ2021បានយកសម្ណាក់ជាលើកទី1នៅទៅលើមនុស្ស47អ្នកដោយក្រុមប៉ាតបាតជម្រាបជូនពីខាងលើអញ្ចឹងហើយក៏មានបាទបុគ្គលិកពីសាខាទាំង3ទីតាំងម៉ាសានេះបាទដែលគេយកសម្ណាក់ជាលើកទី2ហើយក៏ពិនិត្យឃើញថាមាននៅបាទកូវីដ19 អ៊ីចឹងអាស្រ័យដូចបានជម្រាបជូនខាងលើនេះសូមដើម្បីទព្វស្កាត់ឲ្យតាន់ពេលវេលានៃការចំឡងពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់សូមអតីតជនទាំងអស់ដែលអញ្ជើញទៅប្រើប្រាស់សេវាម៉ាស្សាចាប់ពីថ្ងៃទី24កុម្ភៈកន្លងទៅដល់ថ្ងៃទី5មិនិលកន្លងទៅនេះបាទឆ្នាំ2021យើងនេះបាទដែលអញ្ជើញទៅហាងម៉ាស្សាទីតាំងខាងលើទាំង3ទីតាំងនោះ អញ្ចឹងសាខាទី1 Let Relax Spa ដែលមានអាស័យដ្ឋាននៅផ្ទះលេខ21ផ្លូវម៉ៅស៊ីន្ទុងសង្កាត់បឹងកេងកងខណ្ឌបឹងកេងកងរាជធានីភ្នំពេញនេះហ្នឹងសាខាទី1អាទី2នេះគឺនៅសង្កាត់ទលេបាសាក់ខណ្ឌចកាម៉ូនបាទផ្ទះលេខ24ហើយសាខាទី3គឺមានអាស័យដ្ឋាននៅផ្ទះលេខ199សង្កាត់បឹងកេងកងមួយខណ្ឌបឹងកេងកងរាជធានីភ្នំពេញអញ្ចឹងសូមបងប្អូន ដែលជាប់ពាក់ពន្ធអ្នកដែលធ្លាប់ទៅទទួលនៅសេវាកម្ម2 Let Relax Spa ទាំង3សាខាខាងលើនេះចាប់ពីថ្ងៃទី24ខែកុម្ភៈដល់ថ្ងៃទី5ខែខែមីនាឆ្នាំ2020សូមអញ្ជើញបាទធ្វើចតាលិខិតឬមួយក៏តកតងទៅកាន់ក្រសួងដើម្បីពិនិត្យរោគនៅសម្អាងរបស់បងប្អូនបាទរោគនៅមេរោគ COVID-19 មេគុំឡែនបដំជីវិតរីករាយនិងជោគជ័យនៅទីនេះ ស្គន់ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងលេខ3របស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ